ជីរោរយមិនចង់ជាអសងបិចចង់ឲ្យគេចាំឈ្មោះដូចជាអេចអេចអេចចង់ឲ្យគេញៀនខ្ញុំដូចជាមើលរឿងសេចចង់នេះចង់នោះតនខែមិនតនលេចចង់ចង់ចង់និយាយថាចង់បន្តអស់ឲ្យតែសាកសមឲ្យតែមានចិត្តស្មោះសមមួយដាក់កងតនខ្លួននៅកន្លោះទួតសួយខៃសែកក៏មិនឲ្យគ្រូអស់ ស្លាប់ទៅយ៉ាងម៉េចក៏សឹងគ្មានមានមកកង់សល់ពេលប្រមាណឬបំពេញតាមចំណងជីវិតដូចបារីពេលជួអស់រួយវិញដល់ធម្មជាតិណាសំខាន់តែរឹសស្មារតីកុំមកខ្លាញ់មិនឲ្យឃើញនៅពលលឺថ្ងៃស្អែកទេគិតសុខសុខតែប្រមល់ចង់បៃសេចក្តីសោះមិនទៀងគ្មានណាអាយបំបីអានិច្ចាមួយទេតើពេលខោមកជាស្អែកតើមានប្រមាណដងបំពេញក្តីសម័យតែដឹងដៃចិត្តចំណងតែបើសិនស្លាប់បាត់មានរឿងអីដែលរំលងថ្ងៃនៅរកក៏មកជីវិតសៅមកចឹងជំនឿថ្ងៃនេះមិនដឹ